ចូលឆ្នាំហើយខ្ញុំនៅតែឯកោ V to I R តែគ្មានអ្នកយល់ចិត្តឌីងដល់ពេលត្រូវចេញរកគូហើយអាអូន capacitor ចង់ដើរលេងជាមួយខ្ញុំទេអូយខ្ញុំអត់ទេខ្ញុំឆាយមិនទាន់ពេញទេចាំខ្ញុំ fully charge សិនអាយ៉ាស្នេហានេះត្រូវរងចាំ RC time constant ទៀតហើយអូន inductor ចង់ទៅវត្តលេងទេអត់ទេខ្ញុំមិនចូលចិត្តបដូរភ្លាមភ្លាមៗទេ I hate sudden change ហេតុអីស្នេហាខ្ញុំមាន inductance ខ្លាំងម្ល៉េះ Battery ចង់ទៅលេងស្រុកជាមួយខ្ញុំទេ បានតែតែអ្នកមាន resistance ខ្លាំងពេក current មិនហូរបានល្អទេ អូចឹងស្នេហាខ្ញុំបង បើមានអ្នកផ្ដល់ voltage ត្រឹមត្រូវខ្ញុំនឹងភ្លឺជាមួយបង អូ ចុងក្រោយស្នេហាខ្ញុំមាន light output ហើយស្នេហាក៏ដូច circuit resistance ខ្លាំងពេកចរន្តមិនហូរ voltage ត្រឹមត្រូវជីវិតនឹងភ្លឺស្វាងត្រូវរកដៃគូដែល compatible សួស្តីឆ្នាំថ្មី។